5 សត្វទេវកថាដែលគេជឿថាមានពិតនៅលើភពផែនដីរបស់យើង ជម្រាប សួរ ប្រិមិត្ត បើយើងនិយាយអំពីសត្វចម្លែកមួយចំនួន ដែលអ្នកដឹកនាំរឿងបានលើកឡើង លោកអ្នកប្រហែលជាគិតថាគ្រាន់តែជាការប្រឌិតរបស់អ្នកនិពន្ធតែប៉ុណ្ណោះ ប៉ុន្តែតើលោកអ្នកដឹងទេថារាល់សត្វចម្លែកដែលអ្នកដឹកនាំរឿងបានលើកឡើង គឺសុទ្ធសឹងតែមានឯកសារពិតប្រាកដពីសម័យបុរាណ ដូចជាសត្វនៅក្នុងទេវកថាទាំង 5 ខាងក្រោមនេះ ដែលគេជឿជាក់ថាមានពិត ហើយអ្នកដឹកនាំរឿងក៏បានយកមកបង្កើតជាខ្សែភាពយន្តចង់ដឹងថាវាជាសត្វអ្វីខ្លះហើយចម្លែកខ្លាំងប៉ុណ្ណានោះទៅទស្សនាទាំងអស់គ្នា លំដាប់ទី 5 Baba Yaga នៅក្នុងរឿងព្រេងនិទាន Slavic Baba Yaga គឺជាមនុស្សដែលមានជំនឿអរូបី ដែលលេចចេញជាស្ត្រីចំណាស់ ដែលមើលទៅរូបរាងរបស់នាង មានភាពកាចសាហាវ នៅក្នុងវប្បធម៌ Slavic Baba Yaga រស់នៅក្នុងខ្ទម ដែលត្រូវបានពិពណ៌នាថា មានម្រាមដៃម្រាមជើង ដូចជាសត្វមាន់ មានឯកសារមួយចំនួន បាននិយាយថា Baba Yaga គឺជាអ្នកដែលការពារអ្នកទាំងឡាយណា ដែលវង្វេងចូលទៅក្នុងព្រៃ និងជួយពួកគេឲ្យរកផ្លូវត្រឡប់មកផ្ទះវិញ ហើយក៏ដូចជាការការពារពួកគេពីសត្វព្រៃសាហាវៗផងដែរ ប៉ុន្តែគ្រាន់តែបាបាយ៉ាកាមានរូបរាងអាក្រក់បន្តិចតែប៉ុណ្ណោះ ប៉ុន្តែក៏មានរឿងនិទានខ្លះបានសរសេរផងដែរថា បាបាយ៉ាកាគឺជាអ្នកដែលចាប់កូនក្រមុំរបស់អ្នកភូមិ យកទៅលាក់ទុកនៅក្នុងព្រៃ ដើម្បីធ្វើជាអាហារ បើសិនជាបាបាយ៉ាកាចង់ចាប់អ្នកណាម្នាក់នោះ នឹងប្រែខ្លួនរបស់វាទៅជាពពកខ្មៅងងឹត បន្ទាប់មកក៏ឆ្លៀតឱកាសចាប់យកមនុស្សតែម្ដង លំដាប់ទី 4 Satyr Satyr គឺជាប្រភេទសត្វដែលមានពណ៌បៃតងនិងក្រហម ដែលត្រូវបានរកឃើញនៅលើសន្លឹកបៀ ដែលពិពណ៌នាអំពីសត្វព្រៃ ដែលមានភាពល្បីល្បាញ និងតំណាងឲ្យមនុស្សផ្នែកពពែ ដែលត្រូវបានគេកំណត់សម្គាល់ថាជាអ្នកដែលចូលចិត្តផ្លុំខ្លុយដ៏សែនពិរោះនៅពេលយប់ និងអ្នកដែលចូលចិត្តភាពសប្បាយរីករាយ ឯកសារមួយចំនួនបាននិយាយថាពួកគេកើតចេញពីភាពឯកា និងការបោះបង់ចោលនៃមនុស្ស ហើយពួកគេត្រូវបាននិយាយផងដែរថាជាបិសាចដែលតែងតែរករឿងមនុស្ស និងចេញធ្វើប្រតិបត្តិការនៅពេលយប់ ដែលមានពន្លឺព្រះច័ន្ទពេញបរមី ហើយភាគច្រើនគេចាប់មនុស្សស្រី ធ្វើជាប្រពន្ធ ប៉ុន្តែក៏មានឯកសារមួយចំនួនបាននិយាយផងដែរថា ពួកគេគឺជាបរិសង្ហា ដែលមានកម្លាំងខ្លាំងក្លា ដែលមនុស្សស្រីគ្រប់រូបប្រាថ្នា ដោយពួកគេទាក់ទាញទឹកចិត្តនារីៗ ដោយប្រើខ្លុយដ៏ពិរោះរបស់ពួកគេនៅពេលយប់ លំដាប់ទី 3 Minotaur វាគឺជាសត្វបុរាណមួយ ដែលមាននៅក្នុងទេវកថារបស់ក្រិច ដែលជាបិសាចដ៏អស្ចារ្យរបស់កោះក្រិច ដែលមានដងខ្លួនមនុស្សនិងក្បាលជាសត្វគូ វាគឺជាកូនចៅរបស់ប៉ាប៉ាផា ដែលជាភរិយារបស់មីណូស និងកូនញីប្រើសរ ដែលត្រូវបានបញ្ជូនទៅមីណូស ដោយព្រះផូសីដិន សម្រាប់ការបូជា វាត្រូវបានគេចាត់ទុកថាជាសត្វមួយប្រភេទ ដែលចង្រៃបំផុតសម្រាប់ប្រជាជនក្រិចបុរាណ ហើយបើតាមឯកសារ ទេវកថារបស់ប្រទេសក្រិច ក៏បានសរសេរផងដែរថា សត្វមួយប្រភេទនេះ គឺកើតឡើងដោយសារតែព្រះ បានដាក់បណ្ដាសា ដល់មហាក្សត្រីយានី និងភរិយារបស់ស្ដេចមីណូស ផូសីភីល ដើម្បីចង់បានគូភារ ហើយក៏គ្មាននរណាម្នាក់ អាចសម្លាប់សត្វមួយប្រភេទនេះបានដែរ លំដាប់ទី 2 Dover Demon ក្មេងប្រុសម្នាក់ឈ្មោះវិលៀម អាយុ 17 ឆ្នាំ បានអះអាងថា ពេលកំពុងបើកបរនៅថ្ងៃទី 21 ខែមេសាឆ្នាំ 1977 គាត់បានឃើញសត្វដែលមានភ្នែកធំ មានម្រាមដៃដូចជាសរសៃពួរ និងមានភ្នែកភ្លឺនៅលើជញ្ជាំងថ្ម ដែលបានបាក់នៅលើផ្លូវហ្វែម នៅក្នុងទីក្រុង Dover ហើយក្មេងប្រុសម្នាក់ទៀតឈ្មោះ John Butler អាយុ 15 ឆ្នាំ បានរាយការណ៍ថា បានឃើញសត្វត្រដៀងគ្នាមួយ នៅលើផ្លូវ Miller Hill នៅលើងាយដដែល ក្មេងអាយុ 15 ឆ្នាំម្នាក់ទៀតឈ្មោះ Abibaha បានអះអាងផងដែរថា បានឃើញសត្វនេះនៅយប់បន្ទាប់ នៅលើផ្លូវ Stan Allen ក្មេងប្រុសជំទង់ទាំងអស់នោះ គេឲ្យគូគំនូសព្រាង ដែលពួកគេបានគូ ហើយគេដាក់ពួកគេ ដាច់ឆ្ងាយពីគ្នា លទ្ធផលចេញមក គឺពួកគេបានគូ សឹងតែដូចគ្នា 100% តែម្ដង លំដាប់ទី 1 Hobbit ពួកគេគឺជាប្រភេទមនុស្សទឿដែលជឿជាក់ថាមានពិត
ៅសម័យបុរេប្រវត្តិសាស្ត្រដែលមានកម្ពស់មួយភាគ3នៃមនុស្សយើងសពថ្ងៃហើយពួកគេចូលចិត្តរស់នៅលើតំបន់ភ្នំហើយផ្ទះរបស់ពួកគេគឺនៅក្រោមដីនៅក្នុងរឿងហូលីវូដមួយចំនួនក៏បានថតតាក់ទងជាមួយនឹង Hobbit ដែរដែលពួកគេនិយាយរាប់អំពីការរស់នៅរបស់ពួកគេនិងរឿងរ៉ាវផ្សងព្រេងរបស់ពួកគេផងដែរសូមអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូពីដើមដល់ចប់សូមកុំភ្លេចចុចពាក្យ Subscribe និងរូបសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណ